ខ្ញុំគិតថាអាយដាមមិនដែលប្រឡូកនៅការងារនេះមិនយល់ច្បាស់អំពីអ្វីដែលជាកាតព្វកិច្ចរបស់អង្គភាពកាកបាទរដ្ឋកម្ពុជានិងអ្វីដែលជាកាតព្វកិច្ចដែលយើងជាតំណាងរាស្ត្រជាបុគ្គលតំណាងរាស្ត្ររបស់យើងជាមួយមួយជាក់ស្ដែងអាយដាមបានលើកឡើងថាស្ថាប័នកាកបាទរដ្ឋកម្ពុជាយើងជួយគឺរើអៅនឹងនេការនយោបាយខ្ញុំឃើញថាអ្វីដែលអាយដាមលើកឡើងនេះបង្ហាញឲ្យយុវជននិងបងប្អូនប្រជាពលរដ្ឋយើងនៅទូទាំងប្រទេសឃើញអំពីចរិតនៃការដឹកនាំរបស់តំណាងរាស្ត្ររបស់អាយដាមដែលតែទីតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិចរិតអ្វីដែលថាការបំផ្លើសនៃការពិតនេះគឺបង្ហាញការពិតដល់យុវជនយើងទាំងអស់ថាតើចរិតនៃការដឹកនាំរបស់តំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិលើកឡើងនេះវាជាការជាក់ស្ដែងយ៉ាងម៉េចភាពជាក់ស្ដែងអ្វីដែលបងប្អូនយើងទទួលបាននៅមូលដ្ឋាននោះគឺវាជាការងារមួយផ្សេងទៀតនៅអ្វីដែលអាយដាមលើកឡើងបង្ហាញបំផ្លើសការពិតទាំងស្រុងស្ថាប័នកាកបាទរដ្ឋកម្ពុជាយើងមិនបានគិតអំពីពីពិតយើងមានគោលការណ៍គ្រឹះ7របស់យើងដើម្បីអនុវត្តប៉ុន្តែអ្វីដែលជាសន្តានចិត្តនៃការនិមិត្តធម៌យើងបានជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានមិនមែនថារូបភាពតែ7គោលការណ៍គ្រឹះ7នេះទេគឺដោយសារមានការណែនាំច្បាស់លាស់និងសន្តោសប្រណីការយកចិត្តទុកដាក់អំពីសុខទុក្ខពីសម្ដេចទាំងពីរនេះខ្ញុំនិយាយមិនមែនបានន័យថាមិនមែនជារឿងជាក់ស្ដែងមិនមែនជារឿងការពិតហើយលើកឡើងមកបំភ្លៃនៅក្នុងសភានេះទេខ្ញុំនិយាយថ្ងៃនេះខ្ញុំជឿជាក់ថាបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសក៏ដូចជាបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តប៉ៃលិនរបស់ខ្ញុំលោកបានយល់ជ្រុលជ្រះច្បាស់ណាស់ពេលដែលគាត់ជួបគ្រោះមហន្តរាយតើមានខាងណាខ្លះស្ថាប័នណាខ្លះឬក៏ខាងគណៈបកណាខ្លះមកជួយបងប្អូនយើងទេនេះខ្ញុំនិយាយនេះមិនមែនទេចំណេញនយោបាយទេគឺយើងនិយាយក្នុងអ្វីដែលជាការពិតខ្ញុំឡើងមកក្នុងពេលនេះដោយសារនាងខ្ញុំទ្រាំមិនបានចាដោយសារការវាយប្រហារនោះវាខ្លាំងពេកចាអញ្ចឹងនាងខ្ញុំសូមឯកភាពទាំងស្រុងចំពោះលោកជំទាវខូនសុដារីដែលលោកបានចាប់អារម្មណ៍តាំងពីថ្ងៃទី1នៃកិច្ចប្រជុំគឺមានខ្លឹមសារគ្រប់គ្រាន់ដើម្បីឲ្យតំណាងរាស្ត្រទាំងអស់យល់ហើយចាទាំងខ្លឹមសារនៅក្នុងកាកបាទក្រហមទាំងការជួយសង្គ្រោះរបស់ស្ថាប័នកាកបាទក្រហមគឺលោកជំទាវបានលើកលម្អិតហើយច្បាស់លាស់ខ្ញុំយល់ថាតំណាងរាស្ត្រទាំងអស់គួរតែយល់ហើយតំណាងរាស្ត្រទាំងអស់ក៏គួរតែដឹងដែរថាគ្រោះមហន្តរាយម្ដងតើអ្នកណាចង់គ្មានអ្នកណាចង់ទេក៏ប៉ុន្តែយើងធ្វើម៉េចបើវាកើតហើយយើងត្រូវតែជួយបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គឺខ្មែរតែមួយអាយុជីវិតបងប្អូនប្រជាពលរដ្ឋគឺជាអាយុជីវិតរបស់ប្រទេសជាតិអញ្ចឹងតែយើងខំទាំងអស់គ្នាទាំងស្ថាប័នកាកបាទក្រហមដូចសម្ដេចដែលចូលលោកមានប្រសាសន៍បាញ់មិនគឺល្អណាស់យើងវាទាល់ហើយយើងធ្វើវាអស់ចិត្តហើយយើងប្រឹងនឹងវាអស់ហើយទឹកចិត្តស្មោះត្រង់វាអស់ហើយអញ្ចឹងមានស្អីដែលបង្ហាញបើកំហុសពីបេះដូងនឹងទៀតគឺមានអ្នកការស្បាត់ដោយសារខ្មែរយើងវាជឿជំនឿយើងតែស្បាត់ខ្ញុំក៏ស្បាត់ដែរចំលើកដៃ10ស្បាត់ទាំងអស់ចានេះនិយាយឲ្យការពិតព្រោះវាតបទេអង្គុយស្បាត់តែញ័រអស់ហើយហើយជាពិសេសនាងខ្ញុំនៅក្នុងកាកបាទក្រហមរាជធានីភ្នំពេញនាងខ្ញុំយកច្បាស់ពីគោលការណ៍គ្រឹះរបស់កាកបាទក្រហមគោលការណ៍គ្រឹះទាំង7ចាដែលមានឯករាជ្យភាពអត្តជាក្រិតភាពស្មារតីភាពសមភាពសព្វយ៉ាងហើយយើងបានធ្វើដំណើរទៅយ៉ាងរលូនហើយមានជោគជ័យពី1ឆ្នាំទៅ1ឆ្នាំកាកបាទក្រហមកម្ពុជាគឺបានទទួលការគាំទ្រកាន់តែច្រើនឡើងច្រើនឡើងហើយដល់ពេលវាគ្មិនម្នាក់ដែលជាអ្នកនយោបាយគាត់មិនយល់សោះមិនបានទាំងយុវជននៅតាមធ្វើការងារតាមសពរងថ្ងៃសៅរ៍ថ្ងៃអាទិត្យផងតំណាងរាស្ត្រម្នាក់ហើយមកវាយប្រហារយុវជនស្ម័គ្រចិត្តកាកបាទក្រហមទូទាំងប្រទេសវាយប្រហារទៅដល់ដៃគូអន្តរជាតិនានាដែលបានជួយមកកាកបាទក្រហមវាយប្រហារទៅតាមបណ្ដាស្ថានទូតដែលបានជួយឧបត្ថម្ភថវិកាមកដល់កាកបាទក្រហមលាងពណ៌ទៅដល់បងប្អូនប្រជាពលរដ្ឋរងគ្រោះទៅជាអ្នកគ្រប់គ្រងនយោបាយគណៈបកប្រជាជនគ្នារងគ្រោះហើយមិនជួយគ្នាដែរទៅជាលៀបពណ៌ឲ្យគ្នាទៅទៀតអនិច្ចាអីម៉េះធ្វើជាអ្នកនយោបាយមួយបើបានតែស្រង់ហើយអង្គុយគិតហើយតែសេហើយដើម្បីយកមកនិយាយខ្ញុំសុំថាល្មមឈប់ហើយខ្ញុំជំនាញឲ្យធ្លាប់ណាស់ទឹកចំនួនម្ដងខ្ញុំអត់ចេះហើយបាត់ឯអាដាមខ្ញុំជិះទុកបង
ងប្អូននៅលើចុងឈើនោះដាក់ទៅសួរថាអាចអត់បានធ្វើអីអាចអត់បានជួយទេអាចអត់អាចចូលរួមបានក្នុងសកម្មភាពកាកបាទធំកម្ពុជាគឺជាអង្គការមួយដែលស្វាគ្រប់ស្វាគមន៍គ្រប់និន្នាការនយោបាយហើយការចែកអំណាចអាចអត់បានវាយប្រហារអញ្ចឹងគឺអាចអត់បានឈប់ទៅអង្គការដៃគូអន្តរជាតិច្រើនណាស់ជួយកាកបាទធំកម្ពុជាហើយក៏ខ្ញុំសំណូមពរទៅដល់យុវជនកាកបាទធំកម្ពុជាទាំងទូទាំងប្រទេសសូមឲ្យវាយតម្លៃនៅចរិតដឹកនាំហ្នឹងទៅរដ្ឋនិយាយស្រីបែបនេះទៅជាពិសេសគឺសូមឲ្យទៅជនរងគ្រោះទាំងអស់នៅក្នុងប្រទេសកម្ពុជាដែលធ្លាប់បានទទួលជំនួយកាកបាទក្រហមកម្បូជាគួរទេថាបងប្អូនរងគ្រោះហើយត្រូវបានអ្នកនយោបាយលៀនពណ៌ទៀត